បានឃើញស្ថិតិនេះហើយរឹតតែដឹងច្បាស់ថាโรดรีសំខាន់ខ្លាំងប៉ុណ្ណាសម្រាប់ Man City របួសជង្គង់របស់គេទល់នឹង Arsenal តើនឹងត្រូវចាយពេលសម្រាប់យូប៉ុណ្ណាទៅហើយតើវានឹងប៉ះពាល់ដល់ដំណើរប្រជែងពានរបស់ Man City រដូវកាលនេះយ៉ាងដូចម្ដេចខ្លះក្លឹប Manchester City នៅមិនទាន់បញ្ជាក់នៅឡើយទេថាតើខ្សែបម្រើការពីโรดรีនឹងត្រូវអវត្តមានរយៈពេលប៉ុន្មានបន្ទាប់ពីបានរងរបួសជង្គង់ក្នុងការប្រកួត Premier League ដែលស្មើគ្នា2ទល់នឹង2ទល់នឹង Arsenal កាលពីថ្ងៃអាទិត្យសារព័ត៌មានមួយចំនួនសន្និដ្ឋានថាអាចនឹងសម្រាប់រយៈពេលយូរមានអ្នកខ្លះទៀតថែមទាំងគិតថាអាចនឹងរបួសរហូតដល់លែងបានលែងកើតទៀតផងក្នុងរដូវកាល 2024-25 នេះដំណឹងដែលនឹងត្រៀមចេញក្នុងពេលឆាប់ៗនេះគឺជាដំណឹងដែលអ្នកគាំទ្រ Manchester City ភ័យខ្លាចព្រោះមិនចង់បាត់បង់ Rodri នៅក្នុងរដូវកាលនេះភ័យខ្លាចព្រោះ Rodri សំខាន់ខ្លាំងមែនទែនសម្រាប់ក្រុមលោក Pep Guardiola Rodri វ័យ28ឆ្នាំជាកីឡាករនាំមុខគេម្នាក់ក្នុងលទ្ធភាពនៃការឈ្នះពាន Ballon d'Or 2024មនុស្សជាច្រើនបានចាត់ទុក Rodri ជាកីឡាករដ៏មានឥទ្ធិពលបំផុតរបស់ Man City នាពេលបច្ចុប្បន្ននេះក្នុងការប្រកួតក្របខ័ណ្ឌ Premier League របស់ Man City 48ប្រកួតចុងក្រោយដែលមានវត្តមានរ៉ូដ្រីក្នុងជម្រើស11អ្នកដំបូង Man City មិនដែលចាញ់ទេនៅក្នុងព្រឹត្តិការណ៍ Euro 2024ថ្មីៗរ៉ូដ្រីបានរួមចំណែកជួយអេស្ប៉ាញលើកពានហើយជាប់ជាកីឡាករល្អជាងគេបំផុតប្រចាំព្រឹត្តិការណ៍រដូវកាលកន្លងទៅគឺរដូវកាល 2023-24 នៅពេលរ៉ូដ្រីលេង Man City ចាញ់តែមួយលើកគត់គ្រប់ពានរង្វាន់ទាំងអស់គឺចាញ់ក្នុងវគ្គប្រាច់ប្រត FA Cup 2-1 ទល់នឹង Manchester United បើមិនគិតពេណាល់ទីកាត់សេចក្តីមានន័យថាដកពេណាល់ទីកាត់សេចក្តីក្នុងពាន Champions League ទល់នឹង Real Madrid ចាញ់នៅពេលរ៉ូដ្រីលេងក្នុងជម្រើស11អ្នកដំបូង Man City ចាញ់តែមួយលើកគត់ក្នុងរដូវកាលមុនក៏ប៉ុន្តែក្នុងរដូវកាលមុនដូចគ្នានោះនៅពេលរ៉ូដ្រីអវត្តមាន5ប្រកួត Man City ចាញ់ដល់តែ4ប្រកួតទៅហើយបន្ទាប់ពីរ៉ូដ្រីផ្ទេរពី Atletico Madrid មក Man City ក្នុងឆ្នាំ2019ហើយគេបានចូលលេងលើកដំបូងសម្រាប់ក្រុម MQ ក្នុងការប្រកួត Community Shield ទល់នឹង Liverpool ពេលនោះ Kevin De Bruyne បានបរិញ្ញាបត្រមិត្តរួមក្រុមថ្មីរបស់គេគឺរ៉ូដ្រីនេះថា Perfect Fit for the Team ស័ក្តិសមឥតខ្ចោះសម្រាប់ក្រុមអ្វីដែល Kevin De Bruyne បានបរិញ្ញាបត្រនោះគឺជាការពិតតាំងពីមកដល់ Man City Rodri បានជាអធិពលយ៉ាងវិជ្ជមានខ្លាំងមែនទែនដល់ក្រុមគិតចាប់តាំងពី Rodri ចូលរួម Man City គឺតាំងពីដើមរដូវកាល 2019-2020 នោះមកនៅពេល Rodri លេងក្នុងជម្រើស11អ្នកដំបូងមិនមែនថា Man City មិនចាញ់ទេប៉ុន្តែចាញ់ត្រឹមតែ 11% ប៉ុណ្ណោះផ្ទុយទៅវិញនៅពេលអត់មាន Rodri គ្រប់ការប្រកួតដែលអត់មាន Rodri សរុបទៅ Man City ចាញ់ 24%260ប្រកួតដែលរ៉ូដ្រីលេងសម្រាប់ Man City ឈ្នះ 73% ស្មើ 15% ចាញ់ 11% តែ45ប្រកួតដែលអត់មានរ៉ូដ្រី Man City ចាញ់ 24% ស្មើ 11% និងឈ្នះ 64% បើគិតពិន្ទុជាមធ្យមក្នុងមួយប្រកួតវិញពេល Man City មានរ៉ូដ្រី Man City រកបានជាមធ្យម 2.36 ពិន្ទុក្នុងមួយប្រកួតតែអត់មានរ៉ូដ្រី Man City រកបានពិន្ទុគិតជាមធ្យមត្រឹមតែ 2.04 ពិន្ទុប៉ុណ្ណោះយោងតាមស្ថិតិនេះមានន័យថាប្រសិនបើរដូវកាល 2024-25 នេះរ៉ូដ្រីលេងបានលេងសម្រាប់ Man City ដោយសារតែជាមិនទាន់នោះមានន័យថា Man City នឹងបញ្ចប់រដូវកាលក្នុងក្របខ័ណ្ឌ Premier League ក្នុងពិន្ទុប្រមាណ80ពិន្ទុប៉ុណ្ណោះធៀបទៅនឹងទិន្នន័យនៅពេលរ៉ូដ្រីលេងរៀងរាល់សប្តាហ៍មានន័យថា Man City អាចរកបានដល់ទៅ91ពិន្ទុ3រដូវកាលក្នុងចំណោម4រដូវកាលចុងក្រោយនេះ91ពិន្ទុគឺគ្រប់គ្រាន់ដើម្បីឈ្នះជើងឯក Premier League កន្លងមកក្រុមដែលរកបានត្រឹម80ពិន្ទុហើយលើកពានគឺ Manchester United តាំងពីរដូវកាល 2010-2011 ដែលរដូវកាលនោះ Man City ក្រោមការបង្វឹករបស់លោក Roberto Mancini បានលេខ3លក្ខណៈសម្បត្តិដ៏ចំណានរបស់ Rodri ដែលធ្វើឲ្យគេមានសារៈសំខាន់ខ្លាំងសម្រាប់ Man City គឺការឈ្នះបាល់
គេដណ្ដើមបាល់បានពីគូប្រកួតបានច្រើនជាងគេជាពិសេសនៅតំបន់កណ្ដាលគ្មានកីឡាករណាដណ្ដើមបាល់បានច្រើនជាងរ៉ូដ្រីទេតាំងពីរ៉ូដ្រីមកដល់ព្រីមៀរលីកនៅក្នុងរដូវកាល2019នៅពេលដណ្ដើមបាល់បានគេបញ្ជូនបាល់ទៅឲ្យមិត្តរួមក្រុមយ៉ាងងាយៗហើយជាក់លាក់ចំគោលដៅថែមទៀតផងរ៉ូដ្រីយល់ស្ថានភាពនៅក្នុងការប្រកួតបានយ៉ាងល្អនិងមានលក្ខណៈពីធម្មជាតិជាអ្នកប្រកួតប្រជែងដែលធ្វើឲ្យគេជាខ្សែបម្រើការពារដ៏ល្អឥតខ្ចោះសម្រាប់ Man City 260ប្រកួតដែលគេលេងឲ្យ Man City រក្សា Clean Sheet បានដល់តែ73ប្រកួតតាំងពីខែសីហា2019មកមានតែ Declan Rice ម្នាក់ប៉ុណ្ណោះដែលដណ្ដើមបាល់សរុបបានច្រើនជាងរ៉ូដ្រីតែក៏មិនច្រើនជាងដាច់ប្រមាណដែរគឺ1356លើកទល់នឹង1348លើកខុសគ្នាតែ8បាល់ទេប៉ុន្តែបើនិយាយទៅពី middle third នៅតំបន់បម្រើតំបន់កណ្ដាលគឺគ្មាននរណាដណ្ដើមបាល់បានច្រើនជាងរ៉ូដ្រីទេបន្ថែមលើនេះគឺការចែកបាល់ការបញ្ជូនបាល់រ៉ូដ្រីបញ្ជូនបាល់បានជោគជ័យចំគោលដៅច្រើនជាងកីឡាករដទៃជាង2000ប៉ះតាំងពីរដូវកាល2019-2020មកបន្ថែមពីលើនេះរ៉ូដ្រីក៏ជាកីឡាករដែលបញ្ជូនបាល់បានជោគជ័យច្រើនជាងគេនៅតំបន់របស់គូប្រកួតនិងនៅក្នុងប្រអប់របស់គូប្រកួតភាពច្បាស់នៃការបញ្ជូនបាល់របស់រ៉ូដ្រីនឹងគឺដល់ទៅ 91.9% ហើយមួយទៀតបងប្អូនដែលតាមដានការប្រកួតរបស់ Man City ប្រកាសជាបានចាប់អារម្មណ៍ហើយរ៉ូដ្រីក៏ប្រកែកទាត់ទីដែរទាត់ពីដបូលទូកទាត់ពីចម្ងាយហើយក្នុងកលតិសៈសំខាន់មួយចំនួនរ៉ូដ្រីរួមចំណែកជួយរកគ្រាប់បាល់បានសំខាន់ច្រើនគ្រាប់ដែរក្នុងករណី Man City ប្រកាសមកស្រាប់តែរ៉ូដ្រីត្រូវរបួសរយៈពេលវែងបាទកីឡាករដែលអាចជំនួសរ៉ូដ្រីបាននៅក្នុងទួលនីតិនេះមាន Matteo Kovacic អ៊ីលខៃហ្គុនដូអាននិងខ្សែបម្រើវ័យក្មេងរីកូលេវីសលោកប៉េបហ្គាឌីយ៉ូឡាក៏ធ្លាប់បាននិយាយដែរថារ៉ូដ្រី is irreplaceable គឺមិនអាចជំនួសបានទេមានន័យថាអ្នកដែលជំនួសគាត់នឹងគឺមិនល្អពេញលេងដូចគាត់ទេ